បាទប៉ុន្តែបើសិនជាលោកហ៊ុនសែនធ្វើនារីកតទៅលើសន្ធិសញ្ញាឬក៏កិច្ចព្រមព្រៀងទាំងឡាយជាមួយវៀតណាមនឹងថាតើលោកហ៊ុនសែននឹងជួបវិបត្តិអីខ្លះដែរបាទឬក៏ទទួលហើយឬក៏លោកហ៊ុនសែនអាចបាទទី1បើសិនជាលោកធ្វើដូច្នេះតើលោកជួបវិបត្តិអីខ្លះហើយនឹងជួបទទួលនឹងគុណសម្បត្តិអីខ្លះបើលោកធ្វើមែន លោកហ៊ុនសែនបើយើងនិយាយពីគុណសម្បត្តិគឺគាត់ជាមហាបុរសបើសិនគាត់ធ្វើបានគាត់យល់យន្តការតពីចំណុចទេបើដោះស្រាយបញ្ហាជាតិទេតពីចំណុចទេទី1ធ្វើនារីកោឯកសារនឹងដោយសភាជាតិហើយដោយព្រះមហាក្សត្រលៃហោះលេខានារីចោនារីកោឯកសារនឹងចោលទៅហើយរួចទៅចំណុចទី1មិញរួចទៅដឹងទៅសហប្រធាន ហត្ថលេខីនៃកិច្ចព្រមព្រៀងរំរីឲ្យគេសាររឿងនឹងឡើងវិញអានឹងវាមិនមែនអង្គការសង្គមស៊ីវិលដូចពួកយើងខ្ញុំមិនអាចដោះស្រាយទៅប្តឹងឲ្យគេសាររឿងបានទេអត់បានទេតើតែរដ្ឋាភិបាលអាចមានសិទ្ធិប្តឹងសាររឿងបានហើយបពបញ្ឆាំងក៏អាចមានសិទ្ធិប្តឹងសាររឿងអីចេញដែរដល់គេដោះស្រាយចេញទេវាតើឋានៈរដ្ឋាភិបាលប្តឹងសាររឿងបានអញ្ចឹងមានតែរដ្ឋាភិបាលកាន់អំណាចនេះដែរប្តឹងសាររឿងបានតើលោករដ្ឋាភិបាលលោកហ៊ុនសែ
ចំណុចទី2ត្រូវប្តឹងទៅតុលាការអន្តរជាតិទីក្រុងឡាអេឈ្មោះ ICJ តុលាការយុត្តិធម៌អន្តរជាតិដូចដែលលោកហ៊ុនសែននៃប្តឹងអាថៃនេះរឿងក្តីព្រះវិហារឆ្នាំ2008អញ្ចឹងប្តឹងថៃឲ្យគេសើរើនៃសាលក្រមឆ្នាំ1962បាទហេតុអីលោកហ៊ុនសែនប្តឹងថៃបានឯងលោកហ៊ុនសែនឲ្យហ៊ានប្តឹងវៀតណាមនេះឃើញទេអានឹងដាក់សញ្ញាធំមួយទៀតអញ្ចឹងបានខ្ញុំនិយាយវិញពេកហើយបើតែថាសរុបសេចក្តីមកថារឿងអស់ហ្នឹងវាជារឿងល្អហើយដែលយើងនាំគ្នារំលឹកជជែកគ្នាអំពីបញ្ហាព្រឹត្តិការណ៍ថ្ងៃ30មីនាឆ្នាំ1975ដែលវៀតណាមបានឯកភាពជាតិហើយវៀតណាមហ្នឹងអត់ដឹងគុណខ្មែរប៉ុន្តែវៀតណាមនៅមានមហិច្ឆតាឆ្លៀនពៀនខ្មែរតាមរយៈរឿងឆ្នាំ79អីហូហែអញ្ចឹងរឿងនឹងវាឆ្លងផុតឆ្នាំពីឆ្នាំ75មកដល់79យើងឆ្លងរបបខ្មែរក្រហមអញ្ចឹងហើយរឿងរបបខ្មែរក្រហមជារឿងយួននឹងចិននឹងក្រោយខ្នងក្នុងការចូលរួមការកាប់សម្លាប់ខ្មែរអញ្ចឹងហើយរហូតមកដល់ឆ្នាំទសវត្សឆ្នាំ80ដែលយួនចូលឆ្លៀនពៀនកម្ពុជាហើយពួកមន្ត្រីខ្មែរដែលណែមាននានាការណែសេអនុនិយមអីត្រូវបានសម្លាប់អាសាទៀតឆ្នាំ79ហ្នឹងអញ្ចឹងបានថារឿងអស់នេះវាជារឿងស្គន់ធួណាដែលធ្វើឲ្យខ្មែរយើងស្លាប់ច្រើនហើយមានដឹកនាំខ្មែរណាដែលមិនគ្រប់គ្រងវៀតណាមហ្នឹងដូចជាយើងមានឧទាហរណ៍ដូចជាលោកប៉ែនសវណ្ណអីជាដើមហ្នឹងលោកប៉ែនសវណ្ណយើងនិយាយទៅមិនមែនជាអ្នកមិនគ្រប់គ្រងទេប៉ុន្តែគាត់មានគំនិតជាតិច្រើនហើយលោកចាន់ស៊ីហ្នឹងគាត់គាត់ត្រូវបានគេដកហូតអំណាចលោកចាន់ស៊ីត្រូវបានសម្លាប់អីហើយទីបំផុតលោកហ៊ុនសែនឡើងកាន់អំណាចអញ្ចឹងបានថាវាជាអកុសលណាវាជាអកុសលដែលកម្ពុជាយើងមានមេដឹកនាំទុច្ចរិតមានមេដឹកនាំទុច្ចរិតហើយបន្តកាន់អំណាចរហូតដល់សពថ្ងៃហ្នឹងអញ្ចឹងបាទខ្ញុំសូមប៉ុណ្្នឹងសិនចាស់លោកសាដាអរគុណច្រើនអរគុណច្រើនលោកម៉ែនណាត់